ម្ដាយដែលចិត្តដាច់ម្នាក់បានយកឈើច្រុតវាយបំបាក់ជើងសិប្បនិម្មិតរបស់កូនប្រុសខ្លួនឯងធ្វើឲ្យគ្រប់គ្នាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងមួយសន្ទុះក្រោយមកគ្រប់គ្នាស្រឡាំងកាំងប៉ុន្តែកំហឹងរបស់ម្ដាយនៅតែមិនថយចុះឡើយគាត់នៅតែទូចចង់យកជើងម្ខាងទៀតរបស់កូនប្រុសទៅប្តូរឲ្យយ៉ែងរហូតទាល់តែកូនប្រុសគ្មានអ្វីសល់សម្រាប់ផ្ដល់ឲ្យទៀតឡើយកាលពី5ឆ្នាំមុនកូនប្រុសបានឆុងតែឲ្យលោកតាផឹកបន្ទាប់ពីលោកតាផឹកតែរួចជាតិពុលក៏ចាប់ផ្ដើមជ្រាបចូលហើយគាត់ក៏ធ្លាក់ក្នុងសភាពសន្លប់បាត់ស្មារតីម្ដាយបងស្រីនិងគូដណ្ដឹងបាននាំកូនប្រុសទៅមន្ទីរពេទ្យប៉ុន្តែបងស្រីរវល់ប្រារព្ធពិធីខួបកំណើតឲ្យកូនប្រុសគាត់ដូច្នេះហើយគាត់មិនបានជួយអ្វីឡើយក្នុងអំឡុងពេលនោះជើងទាំងពីររបស់កូនប្រុសត្រូវបានគេដកហូតយកហើយគាត់ក៏បានត្រឡប់មកផ្ទះវិញជាមួយម្ដាយពេលមកដល់ផ្ទះកូនប្រុសឃើញគូដណ្ដឹងនៅក្នុងផ្ទះនាងបាននិយាយថាតើអ្នកគិតថា5ឆ្នាំក្រោយមកផ្ទះនេះនៅមានកន្លែងសម្រាប់អ្នកទៀតមែនទេកូនប្រុសមិនបាននិយាយអ្វីច្រើនទេគាត់ដើរទៅបន្ទប់លោកតាផ្ទាល់តែម្ដងគាត់ដឹងថាវាជាល្បិចរបស់យ៉ែងប៉ុន្តែគ្មានភស្តុតាងឡើយយ៉ែងបានមកប្រាប់ម្ដងទៀតថាគេនឹងឆក់យកក្តីសុខគ្រប់យ៉ាងរបស់កូនប្រុសម្នាក់នេះកូនប្រុសចង់សងសឹកប៉ុន្តែគាត់ទន់ជ្រាយនៅចំពោះមុខយ៉ែងនិងគ្រួសារសមាជិកគ្រួសារបានមកដល់យ៉ែងក៏ឆ្លៀតឱកាសបង្កាច់បង្ខូចនិងព្យាយាមដាក់កំហុសលើកូនប្រុសបងស្រីបានទះកំភ្លៀងកូនប្រុសដោយមិនដឹងការពិតហើយចូលជើងយ៉ែងកូនប្រុសព្យាយាមពន្យល់ប៉ុន្តែគ្មាននរណាម្នាក់ស្ដាប់ឡើយយ៉ែងបាននិយាយឌឺដងមុនពេលចាក់ចេញខណៈពេលដែលកូនប្រុសកំពុងរៀបចំអីវ៉ាន់ក្នុងបន្ទប់គូដណ្ដឹងក៏បានមកដល់នាងនិយាយថាអ្នកស្គមខ្លាំងណាស់ប្រសិនបើខ្ញុំខាត់អ្នកតើវានឹងមិនកើតរឿងបែបនេះទេតោះយើងរៀបការទៅខ្ញុំនឹងមើលថែអ្នកប៉ុន្តែតើអ្នកអាចផ្ដល់ជើងរបស់អ្នកឲ្យយ៉ែងបានទេស្ថានភាពគេអាក្រក់ណាស់គេមិនអាចរំបានទៀតទេកូនប្រុសស្មានថាគូដណ្ដឹងបានអភ័យទោសឲ្យគាត់ប៉ុន្តែការពិតនាងគ្រាន់តែចង់បានជើងរបស់គាត់ឲ្យយ៉ែងប៉ុណ្ណោះកូនប្រុសខូចចិត្តយ៉ាងខ្លាំងនៅថ្ងៃបន្ទាប់កូនប្រុសបានលុបលេខទូរស័ព្ទម្ដាយហើយត្រៀមខ្លួនចាក់ចេញពីផ្ទះស្រាប់តែមានទូរស័ព្ទមកប្រាប់ថាស្ថានភាពរបស់យ៉ែងកាន់តែអាក្រក់ទៅត្រូវតែវះកាត់ជាបន្ទាន់ដូច្នេះគេក៏ហៅកូនប្រុសមកកូនប្រុសក៏យល់ថាក្តីស្រឡាញ់របស់គ្រួសារគឺគ្រាន់តែចង់បានជើងរបស់គាត់សម្រាប់យ៉ែងប៉ុណ្ណោះនៅពេលដែលម្ដាយចង់យកជើងកូនប្រុសដោយបង្ខំលោកយាយបានចេញមកខាត់ប៉ុន្តែគាត់ក៏មិនអាចធ្វើអ្វីបាននៅចំពោះមុខម្ដាយដែរម្ដាយបានលើកឈើច្រត់ម្ដងទៀតហើយវាបំបាក់ជើង